បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1ក្រោមចំណងជើងថាប្រែខ្លួនជាតារាល្បីមែនក៏ប៉ុន្តែលងលីគង់នៅតែសាមញ្ញជួយស្ទូងស្រូវគ្រួសារយ៉ាងគួរឲ្យសរសើរអតីតបេក្ខភាពក្នុងកម្មវិធី The Voice Kids Cambodia រដូវកាលទី1លងលីគង់នៅពេលនេះក្លាយទៅជាតារាចម្រៀងវ័យក្មេងដែលកំពុងតែទទួលបានការគាំទ្រច្រើនពីសំណាក់មហាជនបើទោះបីជាតារាចម្រៀងរូបនេះមានវ័យច្រើនតែរូបគេពិតជាមានសមត្ថភាពនិងសម្លេងពីរោះមិនចាញ់មនុស្សធំពេញវ័យឡើយយ៉ាងណាមិញបច្ចុប្បន្នលងលីគង់ក៏កាន់តែមានភាពមមាញឹកជាមួយនឹងការងារសិល្បៈជាបន្តបន្ទាប់ផងដែរហើយក៏កាន់តែមានប្រជាប្រិយភាពខ្លាំងឡើងពីមួយឆ្នាំទៅមួយឆ្នាំម្យ៉ាងវិញទៀតនោះនៅពេលនេះរូបគេកាន់តែវិវត្តខ្លួនជាងមុនហើយមានរូបសម្បត្តិនិងស្ទាយតុបតែងខ្លួនក៏កាន់តែសង្ហាគួរឲ្យកត់សម្គាល់មិនតែប៉ុណ្ណោះតារាចម្រៀងវ័យក្មេងរូបនេះក៏មានភាពរស់រាយរាក់ទាក់មិនប្រកាន់ខ្លួននោះឡើយជាក់ស្ដែងបើយើងក្លែកទៅមើលជីវិតឯកជនរបស់កុមារលងលីគង់វិញយើងឃើញថារូបគេប្រើប្រាស់ជីវិតរស់នៅយ៉ាងសាមញ្ញតែម្ដងក្នុងពេលនេះដែរថ្មីៗនេះតារាចម្រៀងវ័យក្មេងរូបនេះបានបង្ហោះវីដេអូពីសកម្មភាពនៅវាលស្រែជួយការងារគ្រួសារក្រោយពេលទំនេរពីការងារសិល្បៈហើយនៅក្នុងវីដេអូនោះរូបគេបានជួយគ្រួសារដោយការជួយស្ទូងស្រូវទៀតផងដោយសកម្មភាពស្ទូងស្រូវរបស់ប្អូនហាក់ពេកដូចជាស្ទាត់ជំនាញគួរឲ្យសរសើរសូមបញ្ជាក់ផងដែរថាលងលីគង់គឺជាតារាចម្រៀងមកពីខេត្តតកែវរូបគេមានឪពុកជាអ្នកបើកឡានបោះឲ្យរោងចក្រមួយហើយចំណែកឯអ្នកម្ដាយគឺជាស្ត្រីមេផ្ទះនៅពេលដែលប្រឡងជាប់ក្នុងកម្មវិធីរូបគេមានការងារជាបន្តបន្ទាប់រហូតមកទល់នឹងពេលបច្ចុប្បន្ននេះលងលីគង់ក៏មានជីវភាពធូរធារគ្រាន់បើផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាអ្នកនាងមេងកែពេជ្រដាក្រងឈុតកូនក្រមុំគណៈពេទ្យស្នេហាថ្មីកាន់តែយល់ចិត្តបើទោះបីជាពេលនេះអ្នកនាងមេងកែពេជ្រដាមានវ័យជ្រេបន្តិចទៅហើយក្តីក៏ប៉ុន្តែតាមរយៈការក្រងឈុតកូនក្រមុំឲ្យសំអាងការមួយកាលពីពេលថ្មីៗនេះអ្នកនាងពិតជាមានរូបសម្រស់លេចធ្លោស្រស់ស្អាតមិនចាញ់តារាវ័យក្មេងប៉ុន្មានឡើយអ្វីដែលទស្សនិកជនសរសើរថែមទៀតនោះគឺកម្ពូតារាចម្រៀងស្រីរូបនេះរក្សាបានរាងយ៉ាងស្វែលស្អាតមិនឲ្យឡើងគីឡូនោះទេទើបរូបគេទាំងអស់គ្នាមើលទៅអ្នកនាងឃើញស្លៀកពាក់ឈុតអ្វីក៏នៅតែលេចត្រដែតដែរហើយមិនត្រឹមតែត្រូវប៉ាន់លើអាជីពចម្រៀងជាង2ទសវត្សរ៍នោះទេតែនៅពេលនេះត្រូវប៉ាន់ទាំងថតស្ពតពាណិជ្ជកម្មសំអាងការទៀតផងអ្នកនាងមេងកែពេជ្រចិន្តាបានលែងលះជាមួយនឹងអតីតប្តីឧត្តមសេនីយ៍ឯកលោកមួងឃឹមកាលពីឆ្នាំ2011ដោយបន្សល់ទុកចំណងដៃកូនចំនួន2នាក់គឺកូនប្រុសឈ្មោះមេងពេជ្ររតនៈនិងកូនស្រីឈ្មោះមេងពេជ្រចិន្តាសង្វាពេជ្រដែលថ្មីថ្មីនេះកូនប្រុសស្រីរបស់នាងដែលបានបរោះម្នាក់ស្រឡាញ់រូបនាងជ្រោមជ្រែងឲ្យពួកគេទៅបន្តការសិក្សានៅប្រទេសបារាំងទៀតផងដោយឡែកអ្នកនាងមេងកែពេជ្រចិន្តាវិញរូបនាងនឹងរៀបការជាមួយនឹងបរិះម្នាក់នៅបារាំងដែលជាអ្នកថ្លៃថ្នូរម្នាក់មានការងារល្អហើយពិធីអភិបិពានោះគឺនឹងរៀបចំតាមប្រពៃណីខ្មែរដែលរៀបចំទាំងនៅស្រុកខ្មែរនិងនៅបារាំងយ៉ាងណាអ្នកនាងមេងកែពេជ្រចិន្តានៅមិនទាន់អាចកំណត់ថានឹងរៀបចំនៅពេលណាឲ្យជាក់លាក់នោះទេដោយអ្នកនាងនិយាយខ្លីថាចាំពេលវេលាសមស្របនិងមានលុយកាក់សិនព្រោះនៅពេលនេះនាងបានចំណាយទៅលើការសិក្សារបស់កូនកូននៅក្រៅប្រទេសអស់ប្រាក់ច្រើនក៏ប៉ុន្តែគេចាប់អារម្មណ៍ឃើញថានៅពេលដែលអ្នកនាងមេងកៅពេជ្រចិន្តានៅមិនទាន់រៀបការជាមួយនឹងគូស្នេហ៍ថ្មីផងស្រាប់តែនាងត្រូវបានស្ត្រីមានឥទ្ធិពលម្នាក់មានឋានៈជាជំទាវដល់ទៅ3រូបប្តឹងអ្នកនាងនៅក្នុងពេលតែមួយព្រមគ្នាតែម្ដងពីបទផ្សេងផ្សេងគ្នានោះគឺអ្នកស្រីរស់សុភ័ណ្ឌដែលជាភរិយាថ្មីរបស់អតីតស្វាមីអ្នកនាងគឺលោកមួងឃឹមលោកជំទាវហ៊ុនស៊ីណាតប្អូនស្រីរបស់សម្ដេចតេជោហ៊ុនសែននិងទី3នោះគឺលោកស្រីហងបូរីយ៉ាងណាមិញអ្នកនាងមេងកពិចិន្តានៅតែមិនទាន់បង្ហាញអំពីការតក់ស្លុតចំពោះស្ត្រីទាំង3រូបដែលបានប្តឹងនាងឡើយហើយរូបនាងជឿជាក់ថានាងគឺជាមនុស្សស្អាតស្អំនិងទទួលបានយុត្តិធម៌បាទនេះគឺជារូបភាព
ថតបសំអាងការរបស់មេងកពុជិនដាខណៈពេលដែលខ្លួនមានវ័យជ្រេក៏ប៉ុន្តែក្រោយពេលដែលលេចធ្លាយព័ត៌មានថារូបនាងមានទំនាក់ទំនងស្នេហាថ្មីជាមួយនឹងបរិះម្នាក់រស់នៅបារាំងនោះនៅពេលនេះអ្នកនាងចាប់ផ្ដើមមានជាអូនសិល្បៈឡើងវិញខ្លាំងឡើងជាបណ្ដាបណ្ដាហើយបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រោមចំណងជើងថាស្រីស្រស់ណាស់ស្រីណាមិនខ្លាចលែងស្នេហាជាមួយនឹងប្រុសសង្ហាតារាសម្ដែងនឹងជាពិធីការនីរូបសម្រស់ស្រស់ស្អាតកញ្ញាណាស្រីណាបានចាប់ដៃគូជាមួយនឹងបរិសសង្ហាលោកមុំសុធារាជាលើកទី1លែងឈុតស្នេហាច្រើនវគ្គនៅក្នុងខ្សែភាពយន្តភាគរបស់ផលិតកម្ម BNS សហការជាមួយនឹងទូរទស្សន៍ប៉ូលេខ5គឺរឿងស្នេហ៍ពិតដែលបានធ្វើពិធីសែនក្រុងពលីកាលពីព្រឹកថ្ងៃទី27កក្កដានៅរាជធានីភ្នំពេញស្រីណាវេចាថានៅពេលកន្លងមករូបនាងស៊ីរឿងបែបសកុតសកុំច្រើនតែរឿងមួយនេះបែរជាមិនអាចគេចផុតអំពីស្នេហាជាមួយនឹងលោកសុធារាបានឡើយនាងថាបើទោះបីជាការចាប់ដៃគូគ្នានេះបើទោះបីលើកដំបូងក្តីក៏ប៉ុន្តែរូបនាងនិងសុធារាបានជួបគ្នានៅក្រៅឆាកច្រើនអញ្ចឹងយល់ចិត្តគ្នាក្នុងការសម្ដែងហើយសង្ឃឹមថានឹងថតរឿងរួមគ្នាដោយរលូនគ្មានឧបសគ្គនោះទេព្រោះរឿងមួយនេះរូបនាងរឹងមាំនិងជឿជាក់ខ្លាំងជាងរឿងមុនចំណែកឯប្រុសសង្ហាលោកមុំសុធារាវិញថារឿងមួយនេះរូបលោកលេងញោះទៅលើអ្នកស្រីណាច្រើនព្រោះស្រីណាជាមេម៉ាយអញ្ចឹងរូបលោកបង្រៀននាងឲ្យយល់អំពីស្នេហាពិតរឿងស្នេហាពិតនិពន្ធដោយលោកស៊ិនសុផាតដឹកនាំដោយលោកតិតធីរិតថតដោយលោកទេពភិវត្តនិងចាត់ការទូទៅដោយអ្នកនាងឈុំវតីខណៈពេលដែលចាងវាងផលិតកម្ម BNS គឺលោកប៊ុនសៀថៅកែផលិតកម្ម BNS បានឲ្យដឹងថារឿងស្នេហាពិតជារឿងសម័យស៊ីវិល័យនិងឆ្លុះបញ្ចាំងអំពីស្នេហាបរិសុទ្ធហើយមាន 40%ដែលទីតាំងថតនៅក្នុងក្រុងកំពង់សោមកែបនិងកំពតជាដើមរឿងមួយនេះចំណាយថវិកាចាប់ពី100,000 ដុល្លារឡើងទៅហើយវាគឺជារឿងទី3ហើយដែល BNS បានថតឡើងសម្រាប់ឆ្នាំ2020បន្ទាប់ពីរឿងម្ចាស់ស្នេហ៍ក្នុងបេះដូងនិងរឿងស្មោះអស់ត្រឹមបងក្រៅពីមានកញ្ញាណាស្រីណានិងលោកមុំសុធារាជាតួឯកនោះស្នេហ៍ពិតមានការចូលរួមសម្ដែងដោយតារាល្បីៗជាច្រើនដួងទៀតទាំងតារាជើងចាស់និងតារាថ្មីៗលោកស៊ិនសុផាតអ្នកដឹកនាំនិងអ្នកនិពន្ធរឿងស្នេហាពិតនិងប្រធានគ្រប់គ្រងគណៈកម្មការរឿងភាគរបស់ស្ថានីយ៍ទូរទស្សន៍ប៉ូលីស5បានបញ្ជាក់ថាសូមកុំឲ្យតារាសម្ដែងទាំងអស់នៅក្នុងរឿងមួយនេះយកការថតរឿងមួយនេះទៅប្រើនៅជីវិតក្រៅឆាកអីដូចជាតារាខ្លះលេងកាចខូចឆ្នាំតែតាមពិតទៅនៅខាងក្រៅគាត់ស្លូតទេលោកថាពិសេសតារាសម្ដែងឈុតស្នេហាជាមួយគ្នានៅក្នុងរឿងនេះនៅក្រៅឆាកវិញសូមកុំធ្វើដូចក្នុងរឿងអីចាត់ទុកថានោះគ្រាន់តែជាការសម្ដែងទៅបានហើយកុំយកមកអនុវត្តនៅក្រៅឆាកជាមួយគ្នាបាទនេះគឺជាឱកាសជួបគ្នាដំបូងរវាងអ្នកស្រីណាននិងបរិសសង្ហាលោកមុំសុធារាហើយអ្នកទាំងពីរជឿជាក់ថាការថតជាមួយគ្នានេះនឹងប្រព្រឹត្តទៅយ៉ាងរលូនព្រោះថាធ្លាប់ជួបមុខគ្នានៅក្រៅឆាកច្រើនលើកច្រើនសារបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី4ក្រោមចំណងជើងថាកញ្ញារ៉ាប៊ីផ្ទុះខ្លាំងក្រោយពេលមានសុខសភាចាក់ចេញមួយរយៈចុងក្រោយនេះគេក៏សម្គាល់ឃើញតារាចម្រៀងរូបស្រស់កញ្ញារ៉ាប៊ីកាន់តែទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់មហាជនដោយសារតែបទចម្រៀងដែលទើបនឹងចេញក្រោយក្រោយនេះរបស់រ៉ាប៊ីឃើញថាកំពុងតែផ្ទុះខ្លាំងព្រោះមានអ្នកទស្សនាច្រើនស្ទើរតែមិនគួរជឿដង្កូវវើកវើកគឺជាបទចម្រៀងថ្មីរបស់តារាចម្រៀងរូបស្រស់កញ្ញារ៉ាប៊ីដែលទើបនឹងចេញប្រមាណជាង1 សប្តាហ៍តែប៉ុណ្ណោះក៏ប៉ុន្តែបើយើងមើលទៅលើចំនួនដងនៃការចូលរួមទស្សនានោះគឺមានរហូតទៅដល់1,000,000ដងដែលធ្វើឲ្យរ៉ាប៊ីរំភើបសប្បាយចិត្តយ៉ាងខ្លាំងជាមួយនឹងគ្នានេះដែរតារាចម្រៀងស្រីរ៉ាប៊ីត្រូវបានមហាជននិយាយថារូបនាងអាចនឹងក្លាយទៅជាតារាចម្រៀងដែលលេចធ្លោប្រចាំព្រឹត្តិការណ៍ថោនផងដែរបន្ទាប់ពីមានសុខសភាបានចាក់ចេញនោះរ៉ាប៊ីត្រូវបានគេចាត់ទុកជាតារាចម្រៀងដែលមានទាំងព្រមមិនថាតែរូបសម្រស់ស្ទីលនៃការតុបតែងខ្លួនទឹកដមសម្លេងនិងក្បាច់រាំនោះទេ
សម្រាប់បទចម្រៀងដែលត្រួសត្រាយពជាប្រិយភាពរ៉ាប៊ីឲ្យកាន់តែរឹងមាំនៅក្នុងវិស័យចម្រៀងនោះគឺបទចម្រៀងមន់ស្រែដែលបទមួយនេះបានល្បីរហូតដល់ក្រៅប្រទេសនិងមានអ្នក cover ជាហូហែបាទនេះគឺជាបទចម្រៀងថ្មីមួយទៀតរបស់កញ្ញារ៉ាប៊ីបន្ទាប់ពីបទចម្រៀងលុយលុយមន់ស្រែនិងបទចម្រៀងម៉ែជេជាដើមនោះគឺសុទ្ធតែទទួលបានការគាំទ្រច្រើនខណៈពេលដែលបងប្អូនមហាជនសង្កេតឃើញថាបន្ទាប់ពីមានសុខសភាចាក់ចេញរ៉ាប៊ីកាន់តែមានប្រជាប្រិយភាពបន្ថែមទៀតបាទសម្រាប់ព័ត៌មានទី4នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង